Kỳ tục hay kỳ chốt bà ơi Giang nam mình chỉ vật dương nâng có đôi khỉ Pê khá Mình tê nhận nhóm tâm là hốt Bà là hốt đó chỉ vật Có công tay nâng miền Đi hai đài dương tầng ọc đi bì cha ra nà Dương chạy vây nâng ở cho bà tớ Vây đài dương rô trọp sầm mặt Vây đài dương rô nâng sẽ cái đây là ọ đặc luôn dương Đi hai đài chỉ bè Đồng miền bà phía bà ông trung bà ca sầm đài Á nô mô tên y mà tận năng cho nhiệt nhôm đó tận năng cho nhiệt nhôm sẽ nằm ở mỏng tiết ban đấy nhôm mày ban chân đấy là xem mà tình nhiệt nhôm đi hết nhiệt nhôm đó ai khen tha cho ngày đi có nhiệt nhôm chụp chung thì sẽ đập vào thô mình sầm khăn từ lơ mà mỏng pi mỏng ấy thế nhiệt nhôm là sầm khăn từ lơ tha sẽ đập cần là mỏng cái đây mà mỏng cái đấy ban chia cái tệ cả kịch bị cha đàn là phần nâng tự bàn hay nhận nhau mình bàn tràn thấy tầm mũi bàn hay kịch cùng tràn thấy tầm mũi bàn hay mình men trong sầm đây mà mong pi mong hay ao chăm tầng ao mình tê nhận nhau cứ bằng ao chất khăn ông tận nát đây cầm tung tại snap nè cầm tung tại snap đây bọn ông sầm đây thả mấy bọn ông sầm đây thố nó nhận nhau bọn ông sầm đây nó không bậc kia thả nó mình nô bọc tăng cầm men thầm đi mình nô xê tha mình nô mày gì mẹ nẹ xa chê và tụ thể nẹ phía sẽ tệ vía cả đào tệ vía tạng tàu năng tục khả măn thuê tệ chạng căng vẹ vẹ hạ tàu bật tèng
ទាំងឡាយមានចិត្តជាប្រធានមានចិត្តប្រសើរបំផុតសម្រាប់មកអំពីចិត្តបើចិត្តនឹងត្រេកអរនឹងបន់ហើយទោះបីធ្វើសេចក្តីអ្វីប្រព្រឹត្តអ្វីគិតអ្វីក៏ល្អទាំងអស់តែបើចិត្តនឹងយើងឲ្យវាគ្រប់គ្រងទៅដោយមហិច្ឆតាពោលគឺហៅថាទោសៈមោហៈនិយាយក្តីគិតក្តីធ្វើក្តីអាក្រក់ទាំងអស់ លឺអត់ញាតិញោមមានន័យថាបើញាតិញោមគិតអាក្រក់ហើយញាតិញោមគិតអាក្រក់ហើយសំបីតែញាតិញោមក៏និយាយចេញមកក៏អាក្រក់ដែរសំបីតែការធ្វើការគិតក៏អាក្រក់ដែរតែបើញាតិញោមមានសន្តានចិត្តល្អត្រជាក់ដូចជាទឹកដំរិតចឹងញាតិញោមសំបីតែញាតិញោមមិនបាច់និយាយទេគ្រាន់តែឃើញមុខក៏ដឹងថាញាតិញោមល្អដែរដូចញាតិញោមក៏សាងលើអញ្ចឹង ណាបាត់បាញ់និយាយមកអាត្មាក៏អាត្មាដឹងថាល្អដែរដោយសារអីញាតិញោមគិតល្អធ្វើល្អដាក់ការគិតល្អនេះហើយសំដៅទៅលើមុខលោកអ្នកប្រាជ្ញលោកចែកពីយ៉ាងយ៉ាងនោមចិត្តមនុស្សគេមើលមិនដឹងទេគេមើលទៅតាមលក្ខណៈពីយ៉ាងទី1សម្ដីទី2ការប្រព្រឹត្តការប្រព្រឹត្តគេហៅថារូបរាងកាយការប្រព្រឹត្តការងារគេអាចដឹងពីចិត្តយើងដូចញាតិញោមស្ដាប់ធម៌អញ្ចឹង ចឹងណាដូចញាតិញោមស្ដាប់ធម៌អញ្ចឹងដឹងញោមណាធុញញោមណាមិនធុញដោយសារអីទង្វើអ្វីដែលយើងគិតអ្វីដែលយើងធ្វើវាបង្ហាញទៅលើផ្លូវមុខឬអត់ញាតិញោមអនុមោទនីនឹងប៉ុណ្្នឹងចោះញាតិញោមសូមបានជាប្រយោជន៍បានជាកត្តាសំខាន់ក្នុងវធក្នុងរយៈពេលជិត 1 ម៉ោងនេះសូមឲ្យបានជាប្រយោជន៍បានជាសេចក្តីសុខចំពោះលោកអ្នកដែលមានគុណសូមបុណ្យកុសលកើតមានក្នុងលាការនេះ កើតអំពីធម្មទានកើតអំពីអមិសទានបដិសស្ថានទុកនៅក្នុងពលាការនេះសូមឧទ្ទិសកុសលជូនដល់បព្វការីជនមានមេត្តាបៃតាជីដូនជីតាម៉ាកុងជាពិសេសគឺញោមឧបាសិកាឃ្លោកលឹមដែលបានលះលោកនេះទៅលោកខមុកសូមមកគង់ប្រថាប់ឬក៏អង្គុយនៅទីនេះដើម្បីត្រេកអរនមោទនាបុណ្យកុសលមេផលទាំងអស់ដែលកូនចៅបុត្រីតាប្រុសស្រីកូនទាំងអស់បានបំពេញចៅ ទាំងអស់បានបំពេញបងប្អូនសាច់ញាតិសាច់សាលោហិតទាំងអស់បានធ្វើក្នុងពលាការនេះដើម្បីទៀមទាសេរីសួស្តីជ័យយមង្គលដើម្បីបានជាប្រយោជន៍ឧទ្ទិសកុសលជូនដល់បព្វការីជនជាពិសេសញាតិនៅក្នុងសង្សារវត្តដែលលះលោកនេះទៅលោកខាងមុខដែលរាប់ឈ្មោះមិនអស់ទេសូមលោកមត្រីអរនមោទនានៅក្នុងធម្មទាននេះផងសូមអនុមោទនីសូមប្រគេនបុណ្យដល់ព្រះអង្គគ្រូព្រះចៅអធិការវត្ត អង្គជ្រៃហៅពេជ្ជនីសូមប្រគេនបុណ្យព្រះអង្គគ្រូកុំឲ្យសូវមានអាពាធច្រើនពេកឬក៏ខនឹងខេះខេះរហូតណាឲ្យជាសះស្បើយទៅហើយសូមប្រគេនបុណ្យចំពោះលោកប្អូនគ្រប់ព្រះអង្គនៅក្នុងការបួសនៅក្នុងសំណាក់ព្រះដ៏មានពុទ្ធិសូមប្រព្រឹត្តនៅប្រមច្ចរយៈធម៌ដែលជាធម៌ព្រះដ៏មានពុទ្ធិបានក្តីសុខក្តីចម្រើនក្នុងព្រះសាសនា សូមជូនបុណ្យដល់យេតាញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលបានគ្រប់ចេញមកត្រង់ស្ដាប់ត្រង់ត្រាប់ស្ដាប់ពធទេសនាក្នុងរយៈពេលជិត 1 ម៉ោងនេះសូមបានជាបញ្ញាបានជាប្រយោជន៍ដើម្បីឧទ្ទិសកុសលជូនដល់បព្វការីជនមានមេត្តាបៃតាជីដូនជីតាម៉ាកុងញាតិក្នុងសង្សារវត្តសូមមត្រីអរនមោទនីបុណ្យកុសលមគ្គផលចំពោះលោកម្ចាស់ទានបានបូជាពធទេសនាសូមឲ្យមានបញ្ញាឆ្លូវថ្លាចាក់ធ្លុះមោះមុត នៅក្នុងពធព្រះដ៏មានពភីគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាអនុមោទនីកើតមកជាមនុស្សរស់ដោយបណ្ឌិតខំសាងទុច្ចរិតនាំចិត្តប្រិយផ្សាយកុំសែតែធោសជីវិតល្អថ្លៃលុះដល់ពេលខ្សៃទៅកាន់ឋានសួគ៌កើតមកជាមនុស្សរស់ឲ្យប្រសើរកុំដើរហិចហើរទៅតាមជំនឿពីលដឹកនាំសពសត្វឲ្យក្រោះ ខុសគ្រប់គ្នានៅរូបបើកទ្វារចាំគ្មានថ្ងៃភ្លេចអ្វីដែលល្អអ្វីដែលត្រឹមត្រូវញាតិញោមត្រូវសន្សំអ្វីដែលមិនល្អអ្វីដែលមិនត្រឹមត្រូវគឺយើងគួរតែលះចោលអនុមោទនីការសម្ដែងថ្លែងពធទេសនាក្នុងវេលាឱកាសនេះទូលព្រះបង្គំខ្ញុំព្រះអង្គព្រះគ្រូវិជាអធិការវត្តសុវណ្ណបទុមបានថ្លែងសម្ដែងពធទេសនា ជិត 1 ម៉ោងនេះបានដល់ការវេលានឹងបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំង
thôi.